សួស្តីចានេះគឺជាអ្នកកំពូលញ៉ាំមជូរដែលមានផ្លែទ្រលឹងតឹងនិងក្រូចឆ្មាពណ៌លឿងញ៉ាំច្រើនយ៉ាងណាក៏មិនជូរដែរសូមអញ្ជើញទស្សនាអស់គ្នាផ្លែទ្រលឹងតឹងហើយនឹងអំបិលដឹកបន្ទានេះគឺក្រូចឆ្មាចំណិតបងប្អូនមើលទៅឆ្ងាញ់ខ្លាំងណាស់ឮសូរតែខ្ញុកខ្ញុកតែម្ដង